12ស្វែងយល់ពី format cell format cell គឺជាបណ្ដុំព័ត៌មានផ្សេងៗដែលតាក់ទងទៅនឹង cell ទាំងមូលទាំងការផ្លាស់ប្ដូរទម្រង់អក្សរពណ៌ទីតាំងជាដើមដែលយើងនឹងសិក្សាលម្អិតទៅលើវាដូចតទៅគឺយើងចុច control លេខ1នៅលើ keyboard ដើម្បីបានផ្ទាំង format cell នៅក្នុងប៊ូតុង number ប៊ូតុង number សម្រាប់កំណត់អក្សរឬលេខក្នុង cell general គឺសម្រាប់កំណត់នៃទូទៅមិនថាលេខឬអក្សរ the full format number សម្រាប់កំណត់តម្លៃលេខដែលអាចគណនាបាន currency សម្រាប់កំណត់យករូបិយប័ណ្ណដូចជាដុល្លារ pound រៀលឬបាតជាដើម accounting សម្រាប់កំណត់យករូបិយប័ណ្ណដូចជាដុល្លារ pound រៀលបាតជាដើម dateគឺសម្រាប់កំណត់កាលបរិច្ឆេទជាថ្ងៃខែឆ្នាំ time សម្រាប់កំណត់ពេលវេលាជាម៉ោង percentage សម្រាប់ដាក់ជាភាគរយ fraction សម្រាប់កំណត់តម្លៃលេខក្រោយក្បៀសឲ្យទៅជាប្រភាក scientific សម្រាប់កំណត់តម្លៃលេខជាលក្ខណៈវិទ្យាសាស្ត្រ text សម្រាប់កំណត់ជាលក្ខណៈអត្ថបទគឺជាលេខដែលមិនអាចគណនាបានspecial សម្រាប់កំណត់ជាលក្ខណៈលេខកូដប្រទេសលេខកូដតំបន់ឬជាលេខទូរស័ព្ទ custom សម្រាប់កំណត់គំរូដែលមានស្រាប់ស្រាប់ឬវាយកំណត់ដោយខ្លួនឯងប៊ូតុង alignment សម្រាប់កំណត់ទីតាំងអក្សរនៅក្នុង cell horizontal សម្រាប់កំណត់ទីតាំងអក្សរឬលេខឲ្យខិតទៅខាងឆ្វេងខាងស្ដាំឬនៅចំកណ្ដាល cell នៃជួរឈរVertical សម្រាប់កំណត់ទីតាំងអក្សរឬលេខឲ្យខិតទៅខាងលើខាងក្រោមឬនៅចំកណ្ដាល cell នៃជួរដេក Raptex សម្រាប់កំណត់អក្សរឬលេខកុំឲ្យហួសទៅ cell បន្ទាប់ String to fit សម្រាប់បង្រួមអក្សរឬលេខឲ្យឃើញតែមួយ cell Merge cell សម្រាប់បញ្ចូល cell ច្រើនឲ្យទៅជា cell តែមួយ Text directionសម្រាប់កំណត់ទិសដៅអត្ថបទក្នុង cell វាយតម្លៃលេខកំណត់ក្នុងប្រអប់ degree ដើម្បីបង្វិលអក្សរឬលេខក្នុង cell ឬក៏យើងយកមកចាប់ទាញលើបន្ទាត់ត្រង់នៅពីមុខ text ទៅលើឬក៏ទៅក្រោមប៊ូតុង font សម្រាប់ប្ដូរទម្រង់អក្សរក្នុង cell font គឺសម្រាប់ផ្លាស់ប្ដូរទម្រង់អក្សរ font style សម្រាប់ដាក់ mode អក្សរ sizeសម្រាប់កំណត់ទំហំអក្សរ underline សម្រាប់គូសបន្ទាត់នៅក្រោមអក្សរ color សម្រាប់ប្ដូរពណ៌អក្សរ strict through សម្រាប់គូសបន្ទាត់ពាក់កណ្ដាលអក្សរ superscript សម្រាប់សរសេរអក្សរនៅជួរខាងលើ subscript សម្រាប់សរសេរអក្សរនៅជួរខាងក្រោមប៊ូតុង border គឺសម្រាប់ដាក់ស៊ុមនៅលើ cellline style សម្រាប់រើសបន្ទាត់ស៊ុម color សម្រាប់ដាក់ពណ៌បន្ទាត់ស៊ុម none សម្រាប់ដោះស៊ុមចេញពី cell outline សម្រាប់ដាក់ស៊ុមជុំវិញ cell inside សម្រាប់ដាក់បន្ទាត់ស៊ុមនៅខាងក្នុង cell សម្រាប់ដាក់បន្ទាត់នៅខាងលើ cell សម្រាប់ដាក់បន្ទាត់ផ្ដេកនៅកណ្ដាលសម្រាប់ដាក់បន្ទាត់ផ្ដេកពីខាងក្រោម cell សម្រាប់ដាក់បន្ទាត់បញ្ឆិតពីស្ដាំក្នុង cell សម្រាប់ដាក់បន្ទាត់បញ្ឈរនៅខាងឆ្វេង cell សម្រាប់ដាក់បន្ទាត់បញ្ឈរនៅកណ្ដាល cell សម្រាប់ដាក់បន្ទាត់បញ្ឈរនៅខាងស្ដាំ cell សម្រាប់ដាក់បន្ទាត់បញ្ឆិតពីឆ្វេងក្នុង cell ឬចុច select ដាក់បន្ទាត់នៅក្នុងប្រអប់នេះក៏បានប៊ូតុង fillសម្រាប់ចាក់ពណ៌នៅក្នុងផ្ទៃរបស់ cell no color កន្លែងនេះគឺសម្រាប់លុបពណ៌ចេញពីផ្ទៃរបស់ cell ចុចជ្រើសរើសពណ៌ដើម្បីចាក់នៅក្នុង cell more color សម្រាប់រើសពណ៌ផ្សេងទៀតដើម្បីចាក់នៅក្នុង cell fill effect សម្រាប់លាយពណ៌ដើម្បីចាក់នៅក្នុង cell pattern color សម្រាប់រើសពណ៌គំរូដើម្បីចាក់នៅក្នុង cellpattern style គឺជា mode គំរូដែលមានស្រាប់ស្រាប់សម្រាប់ចាក់នៅក្នុង cell
ប៊ូតុង protection គឺជាប៊ូតុងដែលតាក់ទងទៅនឹងការចាក់សោឯកសារដែលយើងនឹងសិក្សានៅក្នុងមេរៀនខាងក្រោយពេលយើងធ្វើការកំណត់រួចរាល់ហើយយើងចុចនៅលើប៊ូតុង OK